គៀវចំហុយបែបនេះណាឃើញបរទេសគេផ្ទុះធ្វើតាមគ្នាសម្បើមណាអញ្ចឹងឲ្យប្រពន្ធមកសាករៀនធ្វើដោយសារអីទៅទៅបានឆ្នាំងចំហុយ unboxing ថ្មីថ្មីកំងមកពីចិនត្រៀមទុកឲ្យ top fan អញ្ចឹងសរុបស្រូ top fan ចុច follow Fatami ហើយជួយ comment មើលថាតើវីដេអូនេះជាវីដេអូទីប្រហែលហើយរបស់ Fatami ហើយនេះអូយគៀវចំហុយតំណងដល់ហើយអ្នកណាស្រឡាញ់ឆ្នាំងនឹងខ្លះណាខ្ញុំទិញតាម DRSB និយាយទៅមាន app DRSB មួយបងប្អូនអាចទិញអីវ៉ាន់ពីចិនមករហូតដល់60លានមុខឯណោះមិនខ្វះទេហើយនេះដូចឆ្នាំងចំហុយនេះចឹងស្អាតមែនតើអូយអ៊ីនុកឡើងភ្លឺអាឡូងហើយដាក់កំងអត់ភ័យព្រួយបារម្ភរឿងបាក់បែកទេព្រោះអីបើបាក់បែកព្រោះខាងក្រុមហ៊ុន DRSB គេសង100%ជូនយើងតែម្ដងហើយមានច្រើនសាខាគ្រប់ខេត្តក្រុងពុកម៉ែបងប្អូនដឹកស្រួលហើយមានសេវាដឹកដល់ផ្ទះ free free ទៀតអញ្ចឹងកុំភ្លេចណាតាមដាន page DRSB ឲ្យវាយអីវ៉ាន់កំងមកអត់ខ្វះទេដូចអានេះចឹងប្លែកប្លែកសបោបែបណាមានតែ DRSB app មួយមកពុកម៉ែបងប្អូនសាកតឡើងឲ្យទិញលោមើល unboxing បានឆ្នាំងចំហុយហើយអញ្ចឹងចាំការទៀតថ្ងៃនេះមកធ្វើគៀវចំហុយតោះមកតាមដានវិធីធ្វើទាំងអស់គ្នាចំពោះសាច់ជ្រូកខ្ញុំប្រើសាច់ជ្រូក3ជាន់ចំនួន1គីឡូយើងយកមកដាក់លាងសម្អាតជាមួយអំបិលថែមស្រាសចិនហើយដុសសម្អាតកោរោមកោអីឥឡូវសាច់ជ្រូករបស់យើងរួចរាល់ហើយហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមយកហាន់សាច់ជ្រូកជាប្រទេសស្ដាងស្ដាងតូចៗមកល្មមដើម្បីយើងងាយស្រួលក្នុងការកិនចំពោះផ្សិតខ្មៅវិញខ្ញុំប្រើទាំងអស់កន្លះខាំយើងត្រាំអីរួចហើយយើងយកវាចិតហើយការ៉ុតខ្ញុំប្រើ1មើមតូចណាហាន់ឆ្កង់តូចៗដូចគ្នាហើយចំពោះខ្ញីវិញខ្ញុំប្រើមួយកូនដុំទូចដែរយើងរុះវាអញ្ចឹងមកហើយខ្ទឹមសក៏អញ្ចឹងដែររុះវាអញ្ចឹងមកបន្ទាប់មកយើងចាប់ផ្ដើមមកដាក់ការ៉ុតហើយនិងផ្សិតខ្មៅរបស់យើងកិនកិនការ៉ុតកិនផ្សិតខ្មៅអីហើយចាប់ផ្ដើមកិនសាច់កិនសាច់អីរួចរាល់អីហើយយើងចាប់ផ្ដើមមកយកការ៉ុតហើយនិងសាច់របស់យើងមកលាយគ្រឿងណាយើងចាក់ចូលគ្នាមកមានស្ករប៊ីចេងម្សៅស៊ុបម្រេចទឹកស៊ីអ៊ីវប្រេងខ្យងហើយថែមជាមួយនឹងខ្ទឹមដែលយើងកិនហើយនឹងខ្ញីហើយច្របល់សាច់ចូលគ្នាហើយចាប់ផ្ដើមចាក់ទឹកចំពោះបរិមាណទឹកដែលខ្ញុំប្រើហ្នឹងគឺ400 ml ហើយឥឡូវយើងមកមើលពីវិធីធ្វើទឹកជ្រលក់របស់យើងមានស៊ីអ៊ីវជូរស៊ីអ៊ីវធម្មតាហើយនិងម្ទេសរបស់ចិនហើយឥឡូវរួចរាល់ហើយហើយយើងចាប់ផ្ដើមមកធ្វើគៀវរបស់យើងណាចំពោះសបកគៀវហ្នឹងយើងយកទៅដាក់ជ្រលក់ទឹកបន្តិចសិនហើយចាប់យកមកត្រៀបគ្នាហើយត្រៀបគ្នាក្នុងចាននឹងដោយសារខ្ញុំចង់ញ៉ាំសបកគៀវដែរអញ្ចឹងខ្ញុំដាក់សាច់ទាំងអស់ឆ្លាស់គ្នាជាមួយនឹងគៀវនឹងទាំងអស់3ស្រទាប់ឥឡូវរួចរាល់ហើយយើងចាប់ផ្ដើមយកគៀវដែលយើងដាក់ក្នុងចានហ្នឹងយកមកចំហុយហើយឆ្នាំងចំហុយនេះគឺទំតែ unboxing ថ្មីថ្មីហើយយើងដាក់គៀវចំហុយរបស់យើងមកហើយកំណត់នាទីគេមានមុខងារនៅក្នុងនឹងហើយស្រាច់ហើយមាន set នាទីឲ្យរឿងរួចរាល់ហើយហើយឥឡូវគៀវរបស់យើងរួចរាល់ហើយនិយាយពីថាអូយតំណងណាស់អ្នកដែលចូលចិត្តញ៉ាំគៀវញ៉ាំអីអាចធ្វើវិធីនេះបានស្រួលស្រួលងាយងាយនៅផ្ទះអាចធ្វើញ៉ាំខ្លួនឯងបានណាមានតែឆ្នាំងចំហុយមានតែអីមួយមករួចរាល់ហើយបាត់ហើយទឹកជ្រលក់របស់យើងក៏ងាយស្រួលក្នុងការធ្វើដែរនិយាយថាឃើញសាច់គៀវហើយឃើញដាក់ស្រោចទឹកជ្រលក់យ៉ាងចឹងមកនិយាយថាអូយតំណងណាស់អ្នកដែលចូលចិត្តញ៉ាំគៀវអីដឹងតែដេកស្រក់ទឹកមាត់ហើយហ្នឹងហើយនិយាយពីថាគៀវចំហុយនេះត្រូវធៀបគ្នាណាស់ជ្រលក់ជាមួយនឹងទឹកស៊ីអ៊ីវរបស់យើងណាស្រោចទឹកស៊ីអ៊ីវចឹងមកអូយនិយាយពីថាតំណងណាស់ជាតិហ្មងណាយប់នឹងដឹងតែដេកស្រក់មុខមាត់ទៀតហើយហើយចង់ឲ្យចម្អិនម្ហូបវិញនៅថ្ងៃស្អែក comment នៅក្រោមវីដេអូ bye bye.